រដ្ឋបន្តការចូលនៅក្នុងប្រទេសកម្ពុជាយើងជាពិសេសតាមច្រកអន្តរជាតិហើយយើងដាក់ Thermal Scan ដែលនៅសៀមរាបនៅភ្នំពេញនៅកំពង់សោមហើយដាក់នៅតាមប៉ោយប៉ែតហើយនៅស្វាយរៀងហើយនៅកំពតនៅកាចាបាទហើយក្រៅពីនេះយើងឲ្យប្រើរសារយើងនៅខាងកន្លែងខ្លះអត់មានបន្ទប់យើងប្រើ Manual ដែលប្រើអាចចុចចុចពីបាទបាទហើយដើម្បីយើងខិតខំរួមកម្លាំងគ្នាបាទទាំងផ្នែកប្រព័ន្ធទាំងអស់បាទទាំងអាជ្ញាធរកាសចរទាំងអាជ្ញាធរដែនដីដើម្បីរួមកម្លាំងគ្នាទប់ស្កាត់បាទតាំងតាឡើយនឹងវាអត់តាន់មាននៅក្នុងប្រទេសកម្ពុជាយើងនៅចូលប្រទេសកម្ពុជាយើងប្រឹងប្រែងមែនតើហេតុម៉េចបើយើងដាក់អានឹងពីព្រោះដើម្បីពេលដែលឃើញអ្នកដែលមានកម្ដៅបានន័យថាជារោគសញ្ញាមួយដែលអំពីប្រសាយបាទមិនថាគាត់កើតភ្លាមទេណាកើតកូវីដ -19 ថ្មីនេះទីភ្លាមទេបាទតែគាត់មានកម្ដៅក្នុងខ្លួនហើយយើងយកថាគាត់ទុកមកកន្លែងដើម្បីយើងសួរប្រវត្តិបាទហើយយកវត្ថុយកទៅវិភាគនៅវិទ្យាស្ថានសុខភាពសាធារណៈនិងវិទ្យាស្ថានប៉ាស្ទ័រដើម្បីឲ្យបានប្រកាសថានឹងជាមានវិជ្ជមានវីរុសកូវីដ -19 ថ្មីពីមួយអត់បាទហើយបន្តមកទៀតបើយើងដឹងថានេះហើយយើងត្រូវតាមអ្នកដែលនៅចិត្តអ្នកដែលទំនាក់ទំនងមួយគាត់ទៀតដើម្បីតាមឆែកសុខភាពរបស់គាត់ទៀតដើម្បីធ្វើយ៉ាងម៉េចកុំឲ្យបើថាយើងមកហើយយើងទុកឲ្យជាប់កុំឲ្យរារដាលទៅអ្នកដទៃមួយកន្លែងដទៃទៀតបាទហើយយើងខិតខំទាំងអស់គ្នាទាំងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានក៏បានជួយផ្សព្វផ្សាយល្អណាស់បាទដើម្បីឲ្យប្រជាពលរដ្ឋយើងយល់ដឹងពីបញ្ហានេះបាទហើយជាពិសេសឲ្យប្រជាពលរដ្ឋយើងធ្វើម៉េចកុំពិសាសាច់សាច់ឆៅបាទហើយឆ្អិនជានិច្ចបាទហើយឧស្សាហ៍លាងដៃនឹងសាប៊ូបាទហើយបើខ្លួនឯងមានអកដាស់យើងត្រូវពាក់ម៉ាស់ឬមួយប្រើកម៉ាកម៉ាខ្មៅយើងប្រើកម៉ាហើយបើបរទេសវាគេម៉ាស់ហើយបាទដើម្បីការពារធ្វើម៉េចកុំឲ្យឆ្លងទៅគេបាទហើយម្យ៉ាងទៀតបើមានបញ្ហាអីដែលសុខភាពបញ្ហាសុខភាពខ្លួនឯងផ្ទាល់ទៅទូរស័ព្ទតាក់ទងជាមួយលេខ115បាទ115យើងឃើញយើងអាចសាកឥឡូវហ្នឹងឃើញ115មានអ្នកចាំឆ្លើយសំណួរទៅតាមហ្នឹងហើយមិញល្អខ្ញុំជិះតាមអាកាសយាននេះយន្តហោះនេះគេបានធ្វើការផ្សព្វផ្សាយព័ត៌មាននេះនៅលើយន្តហោះទាំងភាសាខ្មែរទាំងភាសាអង់គ្លេសទាំងភាសាចិនល្អណាស់គឺកិច្ចសហការសហប្រតិបត្តិការល្អណាស់បាទហើយអាជ្ញាធរនៅទីនេះអាកាសយានដ្ឋាននេះក៏បានធ្វើសហការគ្នាល្អបាទហើយយើងរៀបចំបានហើយយើងនៅពេទ្យខេត្តយើងសម្រាប់ដាក់ដល់អ្នកសង្ស័យបាទដើម្បីសម្រាប់នៅទីនោះដើម្បីទុកតាមដានមើលហើយបើសិនតែគាត់មានមេរោគអត់មានមេរោគទេឲ្យគាត់ទៅអត់មានមេរោគនៅលើកូវីដ-19ហ្នឹងបាទឲ្យគាត់តែដើរលេងធម្មតាមិនមានឲ្យសម្រាប់ព្យាបាលតែពេលហ្នឹងតើយើងមានម៉ាស៊ីន scan ដាក់តាមច្រកនីមួយៗហ្នឹងថាសរុបហើយជាប្រមាណណាអឺយើងមានមួយដំណប់មួយម៉ាស៊ីន scan ប៉ុន្តែ
សំខាន់ផងរឿងកន្លែងខ្លះវាអត់ទាន់បានរៀបចំបានជាពិសេសខាងច្រកនេះវាមិនទាន់មានបន្ទប់អីស្រួលបួលដូច្នេះបើយើងដាក់ម៉ាស៊ីន scan ហ្នឹងបើយើងដាក់នៅកណ្ដាលវាលវាមើលទៅឃើញខំប្រាក់ទាំងអស់បាទវាក្តៅយល់ហើយអាហ្នឹងគេតាក់ទងកណ្ដាលហើយបាទយើង set up ទៅថាលើមនុស្ស38ឬ38វាចេញក្រហមបាទប្រព័ន្ធ system ហ្នឹងប៉ុន្តែនៅកន្លែងខ្លះយើងអត់តាន់មានបន្ទប់ចេះល្អអត់មានស្នាក់ការច្រកព្រំដែនហ្នឹងល្អមលុបវាបាក់តាមលុបបានយើងមើលឃើញច្បាស់បាទគឺក្រសួងសុខាភិបាលនឹងត្រូវដាក់បន្ទប់សម្រាប់តាមម៉ាស៊ីន scan ហ្នឹងដែរយើងធ្វើការជាមួយនឹងអាជ្ញាធរខាងព្រំដែនខាងដែលយើងទៅពីតាមច្រកគុំគុំចុះដល់ឡាយតាមច្រករបៀងទូទៅយើងមានការអត់ទូទូយើងឲ្យខាងអញ្ញាធមមូលដ្ឋានលោកពិនិត្យតាមលក្ខណៈសម្បត្តិជាក់ស្ដែងប៉ុន្តែយើងប្រើអនុអត្រាអនុបាទបាទប៉ុន្តែសំខាន់បំផុតយើងយកចិត្តទុកដាក់លើកាសយានដ្ឋានដែលមានជនហោះចេញចូលពីប្រទេសចិនបាទច្រើនបាទក្នុងនាមជារដ្ឋមន្ត្រីសកលវិទ្យាល័យតើយើងមានការព្រួយបារម្ភបែបណានៅពេលដែលប្រទេសជិតខាងដូចជាថៃវៀតណាមអីហ្នឹងបាំងមកដល់ហើយប៉ុន្តែនៅឡាយទៅកម្ពុជាយើងមានការខិតខំប្រឹងប្រែងយ៉ាងណាដើម្បីកុំឲ្យមកឈប់មកដល់កម្ពុជាយើងធ្វើតាំងពីថ្ងៃចាប់ដើមដំបូងជប់វិញចេញសេចក្តីថ្លែងការណ៍ដូចថ្ងៃមុនខ្ញុំចាំថ្លែងការណ៍ពេលយើងដឹងព័ត៌មានភ្លាមបាទដូចជាថ្ងៃ1បាទយើងធ្វើការងារនេះដើម្បីជួយព័ត៌មានមកតាមប្រព័ន្ធសុខា29 ឆ្នាំ 29សំតោះបាទ29 December បាទយើងចេញទាំងយប់ដើម្បីណែនាំដល់បងប្អូនជាពិសេសដល់ប្រជាពលរដ្ឋយើងហើយនិងអាជ្ញាធរសុខាភិបាលនៅតាមមូលដ្ឋានដើម្បីត្រៀមលក្ខណៈបាទអាយដាមថ្មីនេះមានព័ត៌មានបំផិតបំភ័យពីបញ្ហាហ្នឹងអាយដាមមុនយើងបារម្ភថាវាបញ្ចេញតាម Facebook តែឥឡូវនេះវាមានវិធីថ្មីគឺឆាតចូលផ្ទាល់ខ្លួនតែម្ដងអឺហ្នឹងហើយជាការងារមួយដែលយើងរួមកម្លាំងគ្នាជួយផ្សព្វផ្សាយព័ត៌មានពិតព័ត៌មានដែលយើងមានវិជ្ជាជីវៈតាមទៅណាពេលឃើញព័ត៌មានយ៉ាងព្រមយើងដាក់ព័ត៌មានយើងកាត់ភ្លាមតាមព័ត៌មាននេះមិនពិតព័ត៌មានត្រឹមត្រូវចេះហើយក្រសួងវាផ្សាយជាប់យើងឃើញហើយបាទខ្ញុំឲ្យតាមជាប់បាទហើយតែចូលខ្ញុំដាក់បើឃើញនៅក្នុង Facebook គឺថា fake news ណាប៉ុន្តែយើងខិតខំតរួមគ្នាទាំងអស់គ្នាបាទទាំងតែប្រព័ន្ធផ្សព្វផ្សាយពិតនេះជួយគ្នាយើងដើម្បីឲ្យប្រជាពលរដ្ឋកាន់តែយល់ក្តីច្រើនតែនៅជាក់ឡើងវិញមកដល់ម៉ោងនេះថ្មនេះគឺមិនទាន់មានវារួមនឹងទេអត់ទាន់មានទេបាទបាទអត់ទាន់មានទេបាទបាទតែតាមមកតាមព្រឹត្តិការណ៍មានថានៅប្រទេសចិនគេបានរកឃើញអាចព្យាបាលដូចគ្នានឹងព្យាបាលបន្តបន្តតែអានេះគឺជារឿងខ្លួនមួយក្រោយតែមកតាមប្រទេសចិនគេមានវិធានការគ្រប់ផ្សេងរបៀបថែទាំផ្សេងបាទប៉ុន្តែនៅមកទល់ពេលនេះអង្គការសុខភាពពិភពលោកមិនទាន់ផ្សាយថាមានអសតណា specific សម្រាប់ព្យាបាលជំងឺនេះទេបាទបាទយើងព្យាបាលទៅតាមរោគសញ្ញាដែលយើងត្រូវព្យាបាលបាទបាទជាក់ស្ដែងវារួមជាវាឆ្លងតាមរយៈអីអត់ទៅប្រកបថាវាថាវាកាត់ឡើងតាមស្អីអត់ទៅប្រកបទៅឯណាណាគេកំពុងរកថាមកពីអីហ្នឹងអត់ទៅប្រកបបាទបើគេរកដឹងអាហ្នឹងទៅប្រកបហើយជាគេនឹងរកវ៉ាក់សាំងឃើញបានលឿនបាទបាទអាយដាមអង្គការសុខភាពពិភពលោកនឹងគ្រប់គ្រងកម្ពុជាទេបើសិនជាមានការកាត់ឡើងកម្ពុជាយើងខិតខំប្រឹងឲ្យខ្លួនឯងអស់កុំពីដៃជើងបាទយើងធ្វើការជាមួយអង្គការសុខភាពពិភពលោកហើយបាទ
បាទខ្លួនយើងយើងខិតខំប្រឹងប្រែងបាទអមែនតែនអស់ពីដៃពីជើងបាទគេនៅជាមួយយើងហើយប៉ុន្តែសំខាន់ផុតគឺខ្លួនយើងខិតខំប្រឹងប្រែងបាទពួកគេមានបណ្ដាញអន្តរជាតិរបស់គេយើងក៏ទទួលព័ត៌មានទៅតាមបណ្ដាញអន្តរជាតិហ្នឹងអង្គការសុខភាពពិភពលោកហើយនឹងព័ត៌មានតាមប្រព័ន្ធជំងឺឆ្លងនៃអាស៊ានដែលជាប្រព័ន្ធផ្លូវការពីរហ្នឹងគឺអង្គការសុខភាពពិភពលោកហើយនឹងអាស៊ានសេក្រេតារីយ៉ាលេខាធិការអាស៊ានដែលព័ត៌មានពិតជាក់លាក់ត្រឹមត្រូវបាទតាមរយៈតេកម៉ាន់មុខនោះអាចការពារបានអត់មាននិវិធានការជាច្រើនដែលខ្ញុំបានជំរាបជូនណាបាទតែមកគាត់ទៅវិធានការមួយឯងបាទលៀងដៃក៏វិធានការមួយដែរបាទដូចជាការមិនទៅពិសាសត្វឆៅសត្វព្រៃឬសត្វដែលម្ហូបអាហារដែលមិនឆ្អិនហ្នឹងក៏ជារឿងមួយទៀតហើយបន្តមកយើងទៅចិត្តអ្នកដែលអកក្រដាស់យើងទៅនៅឲ្យឆ្ងាយពីគេបាទយ៉ាងហោចណាស់ក៏មួយម៉ែត្រឲ្យឆ្ងាយគេកុំឲ្យទៅចិត្តគេបាទហើយអ្នកដែលអកក្រដាស់ខ្លួនឯងក៏ត្រូវពាក់ម៉ាស់ឬមួយកន្សែងគ្របមាត់បាទលើនេះគេចោតបញ្ហាថាអ្នកលក់ម៉ាស់នោះថាលក់ថ្លៃបាទហើយយើងសំណពរថាម៉េចលក់កម្លាំងថ្លៃប៉ុន្តែខ្មែរយើងស្រួលតែយើងមានកម៉ាស់យើងប្រើកម៉ាស់ថាខ្លួនយើងទៅបាទក៏ជាការងារមួយល្អដែរបាទហើយឧស្សាហ៍លាងដៃនឹងសាប៊ូបាទបាទ